អញវាឆ្ងល់ថាជាឯងឲ្យអញប្រកាសបត់ឈប់បាញ់ឯងមុនឯងឲ្យអញនឹងឈប់បាញ់ឯងមុនប៉ុន្តែពួកឯងងើបតាំងពីបលឹមតាំងពីម៉ោង4ម៉ោង5ភ្លឺឯងងើបមកតម្លាក់គ្រាប់ឯងងើបមកផ្លោងគ្រាប់ដាក់ប្រជាពលរដ្ឋអញដាក់កងទ័ពអញអីឯងមកឲ្យអញនេះឯងមកប្រាប់អញថាឲ្យអញនេះឈប់បាញ់ឯងមុនអញវាឆ្ងល់អញវាឆ្ងល់ឯងខួរក្បាលស្អីគេអញវាឆ្ងល់ហ្មងអញវាគិតអត់ចេញហ៎ឯងខួរក្បាលមនុស្សខួរក្បាលកពឹសឬក៏ឯងខួរក្បាលឆ្កែណាអញវាឆ្ងល់ហ្មងជាតិសាសន៍ឯងជាជាតិសាសន៍មួយ ដែលមានអរិយធម៌ដែលជាជាតិសាសន៍មួយមានសេចក្តីថ្លៃថ្នូរដែរណានៅលើពិភពលោកប៉ុន្តែអញសួរថាឯងធ្វើទង្វើឯងបែបហ្នឹងឯងធ្វើហ្នឹងសួរថាឯងថ្លៃថ្នូរអត់ថោកទាបចុយម្រាយថោកទាបទី1ឯងមកបំពេញលើទឹកដីរបស់អញឯងមកបំពេញប្រជាពលរដ្ឋរបស់អញឯងមកបំពេញកងទ័ពរបស់អញហើយឯងឲ្យអញប្រកាសបាត់ជប់បាញ់មុនហើយឲ្យអញជប់បាញ់ឯងមុនទាំងដែលឯងនេះបលើមឡើងរហូតតែកងទ័ពអញរហូតតែលុកមុខមិនតាន់ផងងើបតាំងពីម៉ោង4ម៉ោង5មកតម្លាក់គ្រាប់ជិះយន្តហោះមកតម្លាក់គ្រាប់ផ្លោងអាប្រភេទអាកភ្លើងធំផ្លោងមកដាក់កងទ័ពអញមកដាក់ប្រជាពលរដ្ឋអញហើយឲ្យអញឲ្យប្រាប់អញថាឲ្យអញប្រកាសបាត់ជប់បាញ់មុនអញវាឆ្ងល់ថាឲ្យគូក្បាលឆ្កែឬក៏ឲ្យគូក្បាលអីគេអញវាឆ្ងល់ហ្មងណាជាតិសាសន៍ជាតិសាសន៍ថ្លៃថ្នូរណាហេតុអីបានឯងមិនធ្វើឲ្យខ្លួនឲ្យថ្លៃថ្នូរដូចជាតិសាសន៍ហ៎អរិយធម៌ក៏ថ្លៃថ្នូរជាតិសាសន៍មួយដែលថ្លៃថ្នូរការអភិវឌ្ឍប្រទេសក៏មិនមានការរីកចម្រើនក៏វាថ្លៃថ្នូរប៉ុន្តែដឹកនាំថោកចុយមកដឹកនាំថោកថោកចុយមកថោកហ្មងរកលេខដាក់គ្មានហ្មងអញនិយាយចឹងហ្មងព្រោះថោកពេកអន់ពេកអន់ចុយមកអន់ណារកលេខដាក់គ្មានឲ្យគេប្រកាសបាត់ឈប់បាញ់ឲ្យគេឈប់បាញ់ឯងមុនប៉ុន្តែឯងតាំងពីបលឹមងើបមកមានអាម៉ោង2ទៀតមានអាម៉ោង2យប់ទៀតឆ្លៀតមកបាញ់ឯងឆ្លៀតមកតម្លាក់គ្រាប់ដាក់ឯងហើយវាឲ្យឯងប្រកាសបាត់ឈប់បាញ់មុនមិនដឹងខួរក្បាលអីគេម្សិលមិញម្សិលមិញពីម្សិលមិញថ្ងៃ18ម្សិលមិញថ្ងៃ18ចាក់ថ្នាំទៅលើឆ្កែឲ្យឆ្កែនឹងវាឈួតមកខំប្រជាពលរដ្ឋមកខំកងទ័ពឯងខំកងទ័ពខ្មែរយើងសួរថាថ្លៃថ្នូរអត់ទង្វើបែបហ្នឹងថោកចុយម៉ែថោកថោកហ្មងបើនិយាយម៉ាត់ថោកថោកចុយម៉ែថោកហ្មងនិយាយចឹងហ្មង។